ចង់សម្រកទម្ងន់ឥឡូវមានអីពិបាកទៀតបងប្អូនចាំបាច់ទៅប្រើថ្នាំឲ្យប៉ះពាល់ដល់សុខភាពខូចកលៀនខូចថ្លើមមានបញ្ហាសុខភាពអីផ្សេងៗទៅអីឥឡូវបច្ចេកវិទ្យាកាន់តែទំនើបស្បីតាផលិតផលដែលប្រើប្រាស់ហ្នឹងគឺគេលែងយកប្រភេទគីមីឯងគឺគេយកធម្មជាតិគេយកធម្មជាតិយកមកប្រើប្រាស់យកមកផលិតឲ្យអ្នកប្រើប្រាស់ចាំបងប្អូនណាដែលគាត់ត្រូវការសម្រកកលោសម្រកទម្ងន់ទាំងបរោះទាំងស្ត្រីធម្មតាក៏ចង់រកផលិតផលណាដែលបានទទួលបានប្រសិទ្ធភាពឲ្យអត់ប៉ះពាល់សុខភាពគាត់អញ្ចឹងយើងកុំទៅប្រើផលិតផលជាប្រភេទថ្នាំយើងត្រូវមើលផលិតផលណាដែលធម្មជាតិមានការទទួលស្គាល់ត្រឹមត្រូវពីខាងក្រសួងអញ្ចឹងខ្ញុំសូមណែនាំផលិតផលបងប្អូនឲ្យគាត់ត្រូវការសម្រក់កឡូសម្រក់បានដោយជោគជ័យសុខភាពហើយនឹងមានប្រយោជន៍ទៅដល់គាត់ទៀតជួយទាំងសម្រស់ជួយទាំងសុខភាពរបស់គាត់ចាគឺតំណាប់ផ្លែឈើម្យ៉ាងដែលមានតួនាទីទៅបញ្ចេញចោលទៅបោះសម្អាតទៅប្រមូលនៅកាកសំណល់ដែលស្ទះដែលកោដែលស្តុកនៅក្នុងកាពះប្រវៀនជាយូរខែយូរឆ្នាំដែលបងប្អូនដែរបានសម្អាតចេញសោះជួយការបន្ទោបងហ្នឹងគឺស្រួលទៀងទាត់មួយថ្ងៃអាចបាត់ជើងម្ដងពីរដងបាត់ជើងទៀងទាត់ម្ដងពីរដងគឺទៀងទាត់បងប្អូនដែរច្រើនតែទល់លិមួកពីរបីថ្ងៃអត់ទាន់បាត់ជើងម្ដងគឺគាត់ត្រូវការខ្លាំងណាត្រូវការចាំបាច់ណាប្រភេទផលិតផល detox វាមានជាតិសរសៃវាដូចជា fiber ដែរតែវាជាប្រភេទតំណផ្លែឈើឯងធម្មតាជាតិសរសៃ fiber គឺវាមាននៅក្នុងផ្លែឈើបន្លែផ្លែឈើអញ្ចឹងមិនគេរើសយកផ្លែឈើហ្នឹងមកធ្វើជាចាប់ផលិតផលសម្រាប់ដោះស្រាយបញ្ហាទាំងអស់ហ្នឹងប្របាក់បាត់ជើងទល់លិមួកយូរយូរទៅធ្វើឲ្យគាត់ទៅជាបញ្ហាឡើងគីឡូមានជាតិពុលច្រើន stress ចាល់ជាតិពុលអត់បានបញ្ចេញចោលមកវិញគាត់ហូបច្រើនជុះតិចធ្វើឲ្យចាល់ជាតិពុលគាត់គេអត់លក់គាត់មួម៉ៅច្រើន stressសម្បីតែសម្រាប់របស់គាត់ក៏ធ្លាក់តាមនឹងស្បែកវាស្អាប់វាលែងភ្លឺរលោងភ្លឺថ្លាធ្វើឲ្យគាត់មូម៉ៅច្រើនគេលែងលក់ហើយហើយមួយទៀតគឺធំក្បាលពោះខ្លាញ់ក៏ញុកណាខ្លាញ់ក៏វាញុកនៅក្នុងក្បាលពោះហើយកាកសំណល់គឺមានច្រើនចាកាកសំណល់ច្រើនធំក្បាលពោះដុសខ្លាញ់ដល់អីចឹងទៅអញ្ចឹងវាពិបាកណាស់ចាបញ្ហាដល់ក្លិនមាត់គាត់មានក្លិនមិនល្អទៀតកាលណាគាត់ពិបាកបត់ជើងយូរយូរលិមុខគាត់រឹងខ្លាំងពេកគាត់ពិបាកបត់ជើងយូរពេលដែលគាត់ប្រឹងបត់ម្ដងទីមួយវាខាតពេលវេលាហើយធ្វើឲ្យគាត់មានអារម្មណ៍អត់ល្អពិបាកបត់មកមានការឈឺចុកចាប់មានឈាមមានអីតាទល់លិមួកយូរធ្វើឲ្យគាត់នឹងជួបបញ្ហាឬដងបាតគាត់ប្រឹងបត់ជើងមកអាលិមួកនឹងវារឹងវាសកត់តសៃឈាមខ្មៅដាច់មកបត់ជើងលីឡំមកមានឈាមអញ្ចឹងមកនេះជាបញ្ហាគ្រោះថ្នាក់ណាបងប្អូនណាចាទុកយូរយូរទៅជាបញ្ហាមហារីកប្រវៀនធំអញ្ចឹងគួរដោះស្រាយទៅកុំទុកឲ្យនៅប្របាក់បាត់ជើងនៅនឹង3ថ្ងៃ5ថ្ងៃបាត់បាត់ម្ដងបាត់រងថ្ងៃដែរតែបាត់មកតិចបាត់មកអត់ដោះបាត់មកទូលិមួកប៉ុណ្្នឹងចាតែមាក់លម៉ក់អញ្ចឹងណាអញ្ចឹងដោះស្រាយចេញចាតំណាក់ផ្លែឈើមានចានេះបងប្អូននេះតំណាក់ផ្លែឈើនេះប្រភេទខ្ចីចាតំណាក់ផ្លែឈើខ្ចីតែមកដល់ក្រុមហ៊ុនមាន2ប្រភេទនេះក៏ខាងក្រុមហ៊ុនដែរចានេះតំណាក់ប្រភេទតំនេះខ្ចីចាគុណភាពដូចគ្នាប្រសិទ្ធភាពដូចគ្នាមានការទទួលស្គាល់ពីក្រសួងសុខាភិបាលដូចគ្នាតែសម្រាប់ខ្ញុំគឺខ្ញុំជួយចិត្តរសជាតិខ្ចីជាងអញ្ចឹងបងប្អូនក៏អាចរើសទៅចាគឺខ្ចីនិងតំគឺប្រសិទ្ធភាពដូចគ្នាតែអាស្រ័យលើចំណងចំណូលចិត្តចាសម្រាប់រសជាតិនេះបងប្អូននេះចានេះចាប់ពីខាងក្នុងមកផ្អប់នេះគឺមាន30គ្រាប់ដូចគ្នារយៈពេលប្រើ1ខែណានេះបងប្អូនគ្រាប់ខាងក្នុងនេះប្រភេទខ្ចីមកផ្អប់នេះមាន30គ្រាប់ប្រើបាន1ខែប្រើចាប់ពីក្មេងអាយុ12ឆ្នាំឡើងទៅបើគាត់មានបញ្ហាទល់លាមកគាត់ធាត់ពេកឲ្យគាត់ញ៉ាំទៅចាប់ពី12ឆ្នាំហាមប្រើស្ត្រីមានផ្ទៃពោះនិងកំពុងតែបំបៅដោះកូនស្ត្រីដែលគាត់ឆ្លងតលេហើយតែអត់ឲ្យកូនបៅដោះគាត់អាចប្រើបានបើគាត់ចង់ស្រកកលោលឿនតាមបែបធម្មជាតិណាចានេះគ្រាប់ខាងក្នុងបងប្អូនញ៉ាំមួយគ្រាប់មុនពេលចូលគេងរៀបចូលគេងនឹងញ៉ាំមួយគ្រាប់ហើយញ៉ាំទឹកតាមក្រោយបើបានទឹកតាមក្រោយនឹងជាទឹកក្តៅអ៊ុនអ៊ុនទៀតកាន់តែប្រសិទ្ធភាពលឿនមកផ្អប់នេះស្រកចាប់ពី2គីឡូ3គីឡូ5គីឡូអ្នកខ្លះលោត16 7គីឡូក៏មានដែរណាអញ្ចឹងសូមបញ្ជាក់ថាកុំបដាច់បដាយឲ្យបញ្ហាទល់លិមួកនឹងវាបន្លាយពេលយូរពេកប្រយ័ត្នប៉ះពាល់សុខភាពធ្ងន់ធ្ងរហើយផលិតផលចង់ស្រកគីឡូអត់ប្រាកដទេឥឡូវចាប្រភេទតំណាក់ផ្លែឈើនេះ
ញ៉ាំឆ្ងាញ់ណារសជាតិហាក់ដែរបងខ្ញុំចូលចិត្តប្រភេទនេះដោយសាររសជាតិគឺល្មមចាឆ្ងាញ់ប្រភេទខ្ចីបងប្អូនគាត់ញ៉ាំខ្ចីក៏បានទុំក៏បានផ្សិតភាពដូចគ្នាតណាផ្លែឈើនេះញ៉ាំឲ្យឆ្ងាញ់ហើយជួយដល់សុខភាពក្រពះពោះវៀនគឺល្អអត់មានបញ្ហាទល់លាមកដាច់ខាតគឺលែងមានបញ្ហាទល់លាមកហើយមិនចំណាយពេលរាប់ម៉ោងបាត់ជើងទៀតទេកឡូស្រកចាក់បានរៀងស្លីមរៀងស្អាតដល់បងប្អូនចង់បានឡើងវិញណាតណាផ្លែឈើនេះឥឡូវនេះមានប្រម៉ូសិនស្តុកថ្មីចាស្តុកថ្មីចូលមកតណាប់ខ្ចីនេះចាគឺយើងមានប្រម៉ូសិនក្រុមហ៊ុនមានប្រម៉ូសិនជូនណាមកប្អប់នេះ29ដុល្លារប្រម៉ូសិន29ដុល្លារតម្លៃពេញ35ចាប្រម៉ូសិននៅតែ29ទេបងប្អូនណាចាតម្លៃពេញ35ប្រម៉ូសិននៅ29ដុល្លារហើយសូមថែមជូនចានេះប្រភេទលំមៀតសូនចានេះសុទ្ធបរាណយើងប្រភេទលំមៀតសូនញ៉ាំទៅសាច់ស្អាតសាច់ចាំចាប្រើបានទាំងស្ត្រីទាំងបុរសបើស្ត្រីញ៉ាំហើយជួយផ្នែកស្បូនបញ្ហាស្បូនរោគស្ត្រីគ្រប់ប្រភេទចារាំងរដូវចុកពោះពេលមករដូវធ្លាក់សបញ្ហាស្បូនគ្រប់ប្រភេទចាញ៉ាំឲ្យសាច់ស្អាតសាច់ចាំរដូវមកទៀងណាចាអ្នករាំងរដូវរាំងអីនឹងបញ្ហារោគស្ត្រីគ្រប់ប្រភេទជួយសម្រាប់ស្ត្រីបរោះប្រើស្គាត់សាច់ស្អាតសាច់ចាំប្រុសគាត់ចង់ស្អាតណាប្រុសគាត់ត្រូវការស្អាតស្បែកស្អាតដូចគ្នាចាឥឡូវនេះមិនថាស្រីប្រុសចង់ស្អាតដូចគ្នាចាអញ្ចឹងចាប់អារម្មណ៍តាក់តងមក inbox page ឬក៏លេខទូរស័ព្ទមាននៅលើវីដេអូនេះរាល់ព័ត៌មានបន្ថែមបងប្អូនណាចាសម្រាប់អ្នកចង់យកទៅលក់បន្តខ្លាចជាសមាជិកត្រឹមតែ10ប្រអប់នៅខ្លាចជាសមាជិកពីក្រុមហ៊ុនយកទៅលក់បន្តបងប្អូនណានេះខ្ញុំផ្ដាយផ្ដាំបងប្អូនណាជ្រើសរើសផលិតផលណាដែលធម្មជាតិប្រកបថាវាអត់ប៉ះពាល់ដល់សុខភាពថ្ងៃក្រោយមិនថាពេលដែលយើងកំពុងតែប្រើឬក៏ថ្ងៃក្រោយទេធ្វើម៉េចឲ្យប្រកបថាវាអត់មានផលប៉ះពាល់សុខភាពណាចាចឹងបងប្អូនកុំភ្លេចតំណាប់ផ្លែឈើធម្មជាតិចាក្រុមហ៊ុនកំពុងតែមានប្រម៉ូសិនណាចាក្រុមហ៊ុនកំពុងតែមានប្រម៉ូសិន35នៅ29ថែមជូនរបៀបស្អាតស្អាតសាច់ស្អាតសាច់ចាំតាមបែបធម្មជាតិណាសុខសាត 100% គឺធម្មជាតិអត់មានគីមីមកតំណក់ទេណាចាមានគីមីទេចាប្រម៉ូសិនគឺមានកំណត់ចុះបងប្អូនចាប់តាក់តងមកណាចាអរគុណ